ឈ្មោះលឹមច័ន្ទពិសីជានិស្សិតជំនាញគណនេយ្យនៅវិទ្យាស្ថាន CEO ហើយសប្តាហ៍នេះខ្ញុំក៏ជាគណនេយ្យករមួយរូបនៅក្នុង clinic ស្បែក BC ផងដែរហើយអ្វីដែលខ្ញុំទទួលបាននៅក្នុងការចុះអនុវត្តការងារនោះគឺខ្ញុំទទួលបានច្រើនមែនទែនតាក់ទងជាមួយនឹងការអភិវឌ្ឍខ្លួនឯងនៅក្នុងវិស័យការងារព្រោះនៅក្នុងវិស័យការងារគឺយើងស្គាល់មនុស្សច្រើនយើងពីជំនាញគណនេយ្យគឺខ្ញុំអាចទទួលបានដូចជាខាង HR ខាងអីជាដើមខ្ញុំរៀនសូត្របានច្រើនធ្វើការជាទៅបានស្គាល់អំពីលក្ខណៈថាមនុស្សជំនាញខ្លួនទាំងពីគាត់ចរិតមិនអីមកយើងអាចសិក្សាអំពីពួកគាត់បានហើយទី2គឺទទួលបានបទពិសោធន៍ការងារមួយដែលខ្ញុំអត់ធ្លាប់ជួបពីមុនមកគឺខ្ញុំបានស្គាល់ហើយទី3គឺស្គាល់អំពីថាលុយវាពិបាកហូបប៉ុណ្ណាដោយសារឯការពីមុនតែងតែហ៊ានយកលុយមកអីចឹងហើយប៉ុន្តែដល់ពេលឥឡូវហ៊ានបណ្ដាធ្វើការបណ្ដាដឹងថាយើងត្រូវយកពេលវេលាទៅចាយលើការងារហើយត្រូវគ្រប់ពេលវេលាអីមិនអញ្ចឹងដឹងថានាំតែបានលុយមកគឺវាពិបាកខ្លាំងអាការដែលយើងសិក្សាបណ្ដាហើយយើងអនុវត្តបណ្ដានឹងគឺសំខាន់ពេលខ្លះបើសិនជាយើងរៀនអមេរិកាអនុវត្តក៏យើងពិបាកថាយើងរៀនយើងបានទ្រឹស្ដីមកហ្នឹងសំខាន់ណាស់ទ្រឹស្ដីយើងសម្រាប់យកមកអនុវត្តវាជាកੁੰលឹះវាជាកំណប់ទ្របហើយសំខាន់សកម្មភាពរបស់យើងដែលយើងចុះទៅអនុវត្តហ្នឹងវាជាគុណសោដែលយើងទៅកាន់ភាពជោគជ័យកាប់ការរៀនជាទ្រឹស្ដីហើយអនុវត្តគឺពួកខ្ញុំទៅលឿនមែនតើធ្វើឲ្យពួកខ្ញុំអាចឆ្លោះបញ្ចាំងទៅលើអ្វីដែលពួកខ្ញុំរៀននៅក្នុងថ្នាក់ហ្នឹងពីដើមរៀននៅក្នុងថ្នាក់គ្រាន់តែមានសំណួរមួយកើតឡើងគឺព្យាយាមឆ្លើយទាំងអស់គ្នាប៉ុន្តែសួរគេសួរថាប្រកបអត់អត់ដឹងគឺវាជាគំនិតមួយដែលយើងបានបង្កើតឡើងប៉ុន្តែនៅពេលដែលយើងចូលហាត់ការពេលដែលយើងចូលទៅធ្វើការគឺយើងបានយកគំនិតទាំងអស់ហ្នឹងទៅធ្វើហើយសួរថាវាត្រូវឬអត់ពេលហ្នឹងឯងដែរបហារាល់បញ្ហាដែលយើងត្រូវទប់មកពីខាងស្ដាំកដាឆ្វេងពីក្រោយគឺយើងត្រូវជប់ទាំងអស់នឹងឯងគឺជាចំណុចពិសេសមួយដែលខ្ញុំរៀនសូត្រពីវិទ្យាសាស្ត្រ CEO ដែលគាត់ឲ្យខ្ញុំចោះទៅហាត់ការគឺខ្ញុំបានទទួលផលចំណេញដ៏ធំមួយនៅក្នុងជីវិតរបស់ខ្ញុំគឺចេះគ្រប់គ្រងដំណោះស្រាយបានន័យថារាល់ដំណោះស្រាយរាល់បញ្ហាអស់ដែលយើងកើតឡើងក្នុងពេលតែមួយគឺយើងអាចដោះស្រាយបាននឹងទទួលបានលទ្ធផលល្អខ្ញុំបានរីកចម្រើនខ្លាំងមែនទែនទៅលើកិច្ចការដែលខ្ញុំធ្វើប្រចាំថ្ងៃនេះគឺមានគំនិតវិជ្ជមានច្រើនហើយចេះអត់ធ្មត់ខ្លាំងជាងមុនទៅលើកិច្ចការងារដែលខ្លួនឯងកំពុងតែធ្វើហើយនឹងចេះចាត់ចែងការងារឲ្យអ្នកដទៃធ្វើថែមទៀតសូមថ្លែងអំណរគុណទៅដល់បងសុភិរិទ្ធដែលគាត់តែងតែជួយទំនុកបំរុងខ្ញុំតាំងពីដើមមកហើយទទួលយកខ្ញុំធ្វើជា assistant របស់គាត់ផ្ទាល់សប្បាយចិត្តមែនទែននៅពេលដែលគាត់ជួយជំរុញទាំងផ្នែកហិរញ្ញវត្ថុចំណាយពេលវេលាយ៉ាងច្រើនក្នុងការបង្វឹកហើយខ្ញុំខ្លាចទៅជាអ្នកដឹកនាំមួយរូបនៅក្នុងស្ថាប័នហ្នឹងហើយកាន់ផ្នែក admin និងហិរញ្ញវត្ថុផងដែរសូមថ្លែងអំណរគុណដល់បងទេពសាវុធខ្លាំងណាស់ដែលបានទទួលប្អូនចុះទៅធ្វើការនៅក្រុមហ៊ុន MFL ទាំងប្អូនដែលមិនមានបទពិសោធន៍សូម្បីតែបន្តិចសោះបងសុខចិត្តចំណាយពេលវេលាដ៏មានតម្លៃណែនាំប្អូននិងក្រុមហ៊ុនទាំងមូលដែលជួយបណ្ដុះបណ្ដាលប្អូនថែមទៀតប្រទេសជាតិមួយខ្លាំងគឺអាស្រ័យទាំងស្រុងលើធនធានមនុស្សខ្លាំងដើម្បីចូលរួមកសាងគុណភាពធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងវិទ្យាស្ថាន CEO សូមទទួលស្វាគមន៍សិស្សនិស្សិតមកទទួលការបណ្ដុះបណ្ដាលនៅវិទ្យាស្ថាន CEO ថ្នាក់បរិញ្ញាបត្រគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិសិស្សនិស្សិតដែលមកសិក្សានៅវិទ្យាស្ថាន CEO នឹងទទួលបានការបំពេញឲ្យខ្លាចជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែការរៀនអនុវត្តជាក់ស្ដែងនឹងទទួលបានជំនាញពិតប្រាកដ 100% ការបង្វឹកដោយអ្នកជោគជ័យក្នុងអាជីពនិងអាជីវកម្មពិតប្រាកដការសិក្សាបន្ថែមលើជំនាញភាសាចិនភាសាអង់គ្លេសជំនាញកុំព្យូទ័រ
ជំនាញទំនាក់ទំនងនិងជំនាញនិយាយជាសាធារណៈការធានាការងារធ្វើបន្ទាប់ពីបញ្ចប់ការសិក្សានៅពេលបញ្ចប់ការសិក្សានៅវិទ្យាស្ថាន CEO និស្សិតនឹងទទួលបានជំនាញច្បាស់លាស់អាចធ្វើការក្នុងតួនាទីជាអ្នកដឹកនាំនិងទទួលបានប្រាក់ចំណូលខ្ពស់ជាមួយវិទ្យាស្ថាន CEO យើងរួមគ្នាកសាងធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងលើឆាកជាតិនិងឆាកអន្តរជាតិព័ត៌មានបន្ថែមសូមតាក់ទងទូរស័ព្ទលេខ023ការ៉េ6555 023ការ៉េ6999វិជាស្ថាន CEO ខ្ល้ายជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែ